នៅចន្លោះឆ្នាំ1976គេជឿថាយ៉ាងហោចណាស់ប្រជាជន1លាន7សែននាក់បានស្លាប់ដោយសារអំពើទារុណកម្មការអត់អាហារការបង្ខំឲ្យធ្វើការឬស្ថានភាពរស់នៅអមនុស្សធម៌ផ្សេងៗទៀតក្រោមរបបខ្មែរក្រហមដែលមានឈ្មោះជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យ ជាង3ទសវត្សរ៍ក្រោយមកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានបើកជាផ្លូវការនៅការជំនុំជម្រះនៅក្នុងដំណាក់កាលដំបូងក្នុងសំណុំរឿងស៊ុនស៊ុនពីរនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2016ប្រឆាំងទៅនឹងមនុស្សបីនាក់ដែលមនុស្សម្នាស្គាល់ថាជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យពលគឺនួនជាអាយុ85ឆ្នាំ អតីតប្រធានរដ្ឋសភានិងជាអនុលេខាបកគមនីកម្ពុជាត្រូវបានចាប់ខ្លួននៅថ្ងៃទី19ខែកញ្ញាឆ្នាំ2007ឃីវសំផនអាយុ86ឆ្នាំអតីតប្រមុខរដ្ឋនៃកម្ពុជាប្រជាធិបតេយ្យត្រូវបានចាប់ខ្លួននៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2007អៀងសារីអាយុ86ឆ្នាំអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសត្រូវបានចាប់ខ្លួននៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2007 ជនជាប់ចោតទាំង3រូបនេះជាប់ចោតពីបទឧក្រិដ្ឋកម្មបន្លាយពូជសាសន៍បទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអំពើបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី12ខែតុលាឆ្នាំ1961តាមរយៈអំពើសកម្មនិងអកម្មបានប្រព្រឹត្តដោយបានចូលរួមក្នុងសហឧក្រិដ្ឋកម្មរួមរៀបចំផែនការ ញុះញង់ឲ្យប្រព្រឹត្តបញ្ជាឲ្យមាននៅការប្រព្រឹត្តបានជួយនិងជំរុញដល់ចារីឬត្រូវទទួលខុសត្រូវក្នុងនាមថ្នាក់លើប្រព្រឹត្តនៅទីក្រុងភ្នំពេញនៅលើទឹកដីប្រទេសកម្ពុជានិងនៅក្នុងអំឡុងពេលនៃការចូលលុកលុយទឹកដីវៀតណាមក្នុងអំឡុងថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1977 អវត្តមានពីការជំនុំជម្រះគឺជនជាប់ចោតទី4អៀងធីរិតដែលត្រូវបានបំបែកពីសំណុំរឿងនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2011បន្ទាប់ពីអង្គជំនុំជម្រះយល់ឃើញថាគាត់ពុំមានកាយសម្បទាអាចចូលរួមនៅក្នុងជំនុំជម្រះបានដោយសារតែជំងឺវង្វេងវង្វាន់នៅថ្ងៃទី13ខែធ្នូឆ្នាំ2011អង្គជំនុំជម្រះតុលាការកំពូលបានបដិសេធដីការសម្រេចរបស់អង្គជំនុំជម្រះសាលាដំបងដោះលែងអតីតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអាយុ73ឆ្នាំរូបនេះហើយបង្គាប
ការសម្បត្តិរបស់គាត់នៅក្នុងការចូលរួមការជំនុំជម្រះនិងត្រូវបានវាយតម្លៃឡើងវិញនាប៉ុន្មានខែខាងមុខទៀតនេះមុននឹងចាប់ផ្ដើមការជំនុំជម្រះលើសំណុំរឿងសុនសុនពីរអង្គជំនុំជម្រះសាលាដំបងបានចេញដីកាឲ្យបំបែកបទចោទនានាក្នុងសំណុំរឿងនេះទៅជាការជំនុំជម្រះជាដំណាក់កាលដំណាក់កាល ការជំនុំជម្រះនៅក្នុងដំណាក់កាលដំបូងដែលបានប្រព្រឹត្តទៅនេះគឺដើម្បីផ្ដល់ជាមូលដ្ឋានគ្រឹះសម្រាប់បទចោទដោយបង្កើតនៅសាវតារជាប្រវត្តិសាស្ត្រដែលជាដើមចមនៃការកកើតរបបកម្ពុជាប្រជាធិបតេយ្យនិងទួនាទីរបស់ជនជាប់ចោតនៅក្នុងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យបទចោតប្រមត្តនៅក្នុងការជំនុំជម្រះដំណាក់កាលដំបូងនេះផ្ដោតទៅលើឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិពាក់ព័ន្ធទៅនឹងការជម្លៀសដោយបង្ខំព
Ong chum nom chum reah vi samanh khnung tala ka Kampuchea prau prach tiang chbab chiet ning chbab antra chiet khnung damna ka nite vithi robos khluon chong chaot tiang 3 neak mien sit chum toas te ning bot chaot nianie prachang te ning puok kwat hai trou ban chat tha khmien tos rohot toal tae piruttapheap robos puok kwat trou ban kamnot neu khnung sal deka sathapo ka chum nom chum reah neu damna kal dambong neu khnung somnom rueng 002 ni chap dam doy mien sikdai sanathan baok robos sahapri anya neu thngai ti 21 khai vichika chnam 2011 bontop mok chun chop chaot neu mithivi robos puok ke thveu sikdai sanathan chloy top
សហប្រិយអញ្ញាជាតិលោកស្រីជាលៀងបានលើកឡើងអំពីឈុតឆាកអូក្រិតកម្មដែលអង្គជំនុំជម្រះសាលាដំបងនឹងបានលើនៅក្នុងអំឡុងពេលនៃការជំនុំជម្រះនៅក្នុងដំណាក់កាលនីមួយៗរយៈពេលប្រមាណខែឆ្នាំខាងមុខនេះចាប់ផ្ដើមពីការជម្លៀសប្រជាជនទ្រង់ទ្រាយធំពីទីក្រុងភ្នំពេញនៅថ្ងៃទី17ខែមេសា1975រហូតដល់ការធ្វើទរណកម្មនិងការកាប់សម្លាប់នៅតាមបន្ទាយសន្តិសុខនៅទូទាំងប្រទេសរហូតដល់បាត់ប្រឡាយពូជសាសន៍ទៅលើជនជាតិភាគតិចចាមូស្លីមនៅវៀតណាមហើយដែលលោកស្រីបានពណ៌នាអំពីរបៀបដែលឧក្រិដ្ឋកម្មនានាត្រូវបានប្រព្រឹត្តឡើងនៅក្នុងរបបនេះការជម្លៀសដោយបង្ខំចំពោះទីក្រុងនានារបស់ប្រជាកម្ពុជាការធ្វើឲ្យតែជាទាសករនៃប្រជាជនរាប់លានអ្នកក្នុងជំរំការងារដោយបង្ខំការកំទេចជីវិតមនុស្សរាប់រយសែនអ្នកតាមបណ្ដាមន្ទីរសន្តិសុខនិងវាលពិឃាតដ៏អាសោចនានាការសម្លាប់រង្គាលចំពោះជនជាតិភាគតិចការស្លាប់មនុស្សដ៏ច្រើនឥតគណនាបណ្ដាលមកពីជំងឺការធ្វើការងារហួសកម្លាំងការរំលោភនិងការបង្អត់អាហារដែលឧក្រិដ្ឋកម្មទាំងនេះត្រូវបានបញ្ជានឹងរៀបចំឡើងដោយជនជាប់ចោតដែលជាឧក្រិដ្ឋកម្មដ៏មហារន្ធត់ដែលប្រទេសជាតិមួយមិនធ្លាប់ទទួលរងក្នុងប្រវត្តិសាស្ត្រសម័យទំនើបនេះសហការីអន្តរជាតិរបស់លោកស្រីគឺសហប្រិយអញ្ញាអិនឌ្រូខាលីក៏បានបញ្យលអំពីទូនីតិការទទួលខុសត្រូវនិងទំនាក់ទំនងរបស់ជនជាប់ចោតនៅក្នុងគោលនយោបាយទូទៅក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យដោយបានពណ៌នាដោយលោកស្រីជាលៀងក៏ដូចជានៅក្នុងអំឡុងពេលមុនបង្កើតរបបកម្ពុជាប្រជាធិបតេយ្យលោកគូបញ្ជាក់អំពីរបៀបដែលលោកជឿជាក់ថាចុងចោតទាំង3រូបមាននួនជាអៀងសារីនិងឃីវសំផនបានជាប់ពាក់ព័ន្ធនៅក្នុងឧក្រិដ្ឋកម្មទាំងនេះជារូបភាពសារឧក្រិដ្ឋកម្មរួមនិងតាមរយៈការរៀបចំផែនការការញុះញង់ការបញ្ជាការជួយនិងជំរុញក៏ដូចជាតាមរយៈការទទួលខុសត្រូវជាន់ខ្ពស់របស់ពួកគេដែរជនជាប់ចោតមិនអាចអះអាងប្រកបដោយការជឿជាក់បានឡើយថាពួកគេពំបានដឹងនិងពំអាចគ្រប់គ្រងបានទៅលើអក្រិតកម្មនានាដែលបានកើតឡើងក្នុងកំឡុងរបបកម្ពុជាប្រជាធិបតេយ្យនៅចន្លោះខែមេសាឆ្នាំ75និងខែមករាឆ្នាំ1979នោះទេផ្ទុយទៅវិញរបបទួតត្រាអនុវត្តដោយពួកមេដឹកនាំបកកុម្មុយនីកម្ពុជាលើគ្រប់ទិដ្ឋភាពនៃសង្គមកម្ពុជាគឺមានលក្ខណៈគួរឲ្យភ័យរន្ធត់រាលដាលនិងកើតមាននៅសពទីទីទាំងអស់សហប្រិយអញ្ញាអន្តរជាតិក៏បានគូបញ្ជាក់នៅក្នុងសេចក្តីសន្និដ្ឋានបើករបស់លោកដែរអំពីធាតផ្សំនៃរចនាសម្ព័ន្ធចាត់តាំងនៃរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងគ្រានោះក្នុងសេចក្តីសន្និដ្ឋានរបស់លោកលោកចង់ចង្អុលបង្ហាញអំពីរចនាសម្ព័ន្ធឋានានុក្រមនិងការបញ្ជូនព័ត៌មានតាមរយៈអង្គការថ្នាក់តំបន់កងយោធានិងក្រសួងរបស់រដ្ឋាភិបាលដែលជាអ្នករាយការណ៍ទៅមជ្ឈមបកយោងតាមសហប្រិយអញ្ញាអន្តរជាតិជនជាប់ចោតទាំងអស់បានដឹងអំពីការជម្លៀសប្រជាជនដោយបង្ខំអ្វីដែលបានកើតឡើងនៅក្នុងទីក្រុងភ្នំពេញនៅទីរួមខេត្តផ្សេងៗទៀតនៅថ្ងៃទី17ខែមេសាឆ្នាំ1975ពុំមែនជាគោលនយោបាយថ្មីឬប្លែកអ្វីឡើយរបស់បកកុម្មុយនីកម្ពុជាហើយក៏ពុំមែនជាការឆ្លើយតបទៅនឹងកលតិសៈឬព្រឹត្តិការណ៍ភ្លាមៗនោះឡើយដែរតែវាជាគោលនយោបាយដែលបានរៀបចំទុកយ៉ាងប្រុងប្រយ័ត្នជាមុនដែលត្រូវបានបង្កើតឡើងនិងអនុវត្តដោយពួកជនជាប់ចោតនិងពួកមេដឹកនាំបកកុម្មុយនីកម្ពុជាផ្សេងៗទៀតឆ្លើយតបទៅនឹងសេចក្តីសន្និដ្ឋានបើករបស់សហប្រិយអញ្ញាជនជាប់ចោតទាំង3រូបទទួលបានឱកាសបង្ហាញនៅគោលចំហរបស់ខ្លួនដល់តុលាការថ្ងៃនេះខ្ញុំនួនជាត្រូវបានផ្ដល់ឲ្យនៅឱកាសមួយដែលខ្ញុំរងចាំយូរមកហើយគឺការបំភ្លឺជួនជនរួមជាតិអ្នកស្នេហាជាតិនិងកូនខ្មែរទាំងអស់អំពីការពិតដែលកើតមានឡើងក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាខ្ញុំសូមជម្រាបថាការរស់នៅក្រោមការគាបសង្កត់និងឃើញភាពអយុត្តិធម៌សង្គមគ្រប់បែបយ៉ាងបានជំរុញឲ្យខ្ញុំផុសចេញនៅគំនិតលះបង់គ្រួសារដើម្បីទៅតស៊ូរំដោះជាតិមាតុភូមិពីនិមអាណានិគមគឺការឆ្លៀនពៀនគាបសង្កត់ពីពួកចៅបរទេសលួចទឹកដីចង់លុបបំបាត់ព្រះពុទ្ធសាសនានិងពូជសាសន៍ខ្មែរចុងចោតឃីវសំផនបានអះអាងថាគាត់ពុំបានទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មដោយតែបានលើកឡើងដោយសហប្រិយអញ្ញាឡើយហើយខ្ញុំឆ្លើយតបទៅលោកស្រីសហប្រិយអញ្ញាជាតិយ៉ាងម៉េចបើការបង្ហាញរបស់គាត់ភាកច្រើនសំអាងលើតែអត្តបទដកស្រង់ចេញពីសភៅ
nâng át bọt rô bọt nhạc cơ sát nô. Tam khiêm tăng, nhạc bọt bọt sát cơ đấy, nhạc cơ sát cơ đấy, nhạc chong cơ rong rương khơi khơi xâm rạp nhạc cơ sát cơ đấy, rư cơ nhạc bọt rộng lô cơ đấy, mình mang chia chạy cơ rong thế. Chẳng hỏi nà, ta là cả nì, có ai chia ở cả, ở khiêm bàn, phần dươn là chiếc dương làm bây dươn thả hay mà đây ban chiếc nhầm đây chỉ nạ căn năm nay mùi khuôn chiếc lạc cả nông rộ bọc cầm bởi chiếc bởi chiếc tập tài hỏi nhầm nữ tài thà mình đại ban chú ruộng xâm rạch cách ca ở vây thông tâm xó hỏi mình ban đăng tuôn tài xó ông phía vây đại ban cả miền nông nông bờ tây dương bị phê nụ trong trào tị bấy cứ yên xà rí xua no mầm pi nứt xia nụ cô lập hiếp nơi ca chấm nông chấm đẹp ở đây bờ trăng tận nông rụp quát nơi đầm nặng ca nụ yên xà rí bản an sẽ đây thay ca khay muối đòi á an thả rụp quát mình cua trào ban chấm nông chấm đẹp ở đây lõi đòi xa tại phải ri chắc rất lớn lên tô nông an nụ cù tô đại pre mạc sát ban bờ tiên đòi quát nơi nông chăn năm mươi pon rồi muôn rồi cao sập rầm mùi quạt cú mình chạy thả, rụ quát nâng mình đó sẽ khay cam ở vầy lòi. Ông chùm nung chùm ra, xa la đầm bốn, mình ban chặt ca đòi trầm trấu, nhóm dô khơi thả, nhóm bát, mình cua chô ruộm, lòng ca chùm nung chùm ra cái đấy nì tề, đòi cua rong chám, rồi hốt đòl, ông chùm nung chùm ra. Tôi là ca cầm phùl, bạn chân thịt đây làm ra lỡ và riêng kết lỡ lãnh tốt, nâng ảnh ổng rõ tốt, nước sân. Nước nông đầm nạng cao tỷ phí đã chạp đám nước nông khai thân nút cho năm phí bọn đọc mũi, nâng cầm phông đầm nạng cao ní, tôi là ca bạn chạp đám phí nất tới lỡ phỏ tàng. Nông đầm nạng cao ní, ông chùm nông chùm đe xa la đầm bốn phí nất tới lỡ phỏ tàng bẹo bọn tên nâng. Sau vật đá chiếc bảo vọt tế xác đã rú miền, tôi này tìa bỏ chung chọp chọt mà nè mốn nâng khốn nông ẩm lòng phêl nây rộ bọp Campuchia bởi chí thập tay. Rạch chân à xâm phó nây rộ bọp Campuchia bởi chí thập tay, tu nị tì chông chót mà nè nâng khốn nông rát thạp bì bà Campuchia bởi chí thập tay, kà tự tu khó trơ rộ bọp bụ kế để trơ bàn chắc tăng, vì xa lập hiếp nây ẩm nát. Nâng xài xâm phát, nây kà bởi xài tẹt tốn, cô nây dô bài nây rộ bọp Campuchia bởi chí thập tay, sẽ đầy bì bà nhà nền nế, đột bàn lược láng nâng khốn đề kà bình chùn rướng tới chùm nông chùm rè. Kà chọt bọc cánh, chỉ ấn hẹt, đối chỉ bàn bỏ ra nếu không để cao bình chùn rương tới chùm đồng chùm rẽ, cứ cao chùm liếc bởi chế chôn nơi đầm nạng cao tì mũi nâng tì phí, nâng ủng cơ tật cảm bởi chăng nâng mà nụ sử chết, rù miến, cả thơ mà nụ sử khiết, cả xâm lạp đồng kiếl, cả thơ tốc bộc mà nính, cả chùm liếc đòi bằng khóm nâng cả bắt luôn đòi bằng khóm, đòi xa tại cả phát tì lùm nơi bởi chế chôn nơi đầm nạng cao tì mũi nâng tì phí. Trong trọt nguồn chía, trời bàn đánh chơi một số đánh đáo môn kế ông bí bắt đầu nền nế, môn đánh chiến tới đó cả có cả rồi bọc Campuchia bởi chí thập tài. Khnông sẽ đầy thay ca rồi bọc quát, trong trọt chấm nạc 85 chân nằm rụp ní, bàn bình dụ thả. Thế là cách bắt đầu vật rồi bọc Campuchia bởi chí thập tài bê lũ, cứ cầm chặt, rưu bọc bát cháu nâu cầm ai là, xóm nó là, tiệm cân đá là án án này cúng nâng và thắng tục tuấn rộng bó tiệm cân đá là xã cái tệ phùm cứ bàn sẽ cái đầy thà rộng đó chiên nâng và chia tập tài quát có bán bí bó rộng nếp hồng đáy ông bí bật tất cả để nóm ở miền ca bằng cá rộng bó Campuchia bởi chia tập tài bà cao nà dương mình miên bạ mùi để miên mẹ kia nó vô bái vô ta xa vô ta bị thi ai cả riết đòi lại bị bạ Việt Nam tế bật tế dương bạ dương nâu tay ra nóp Việt Nam đó đại nâu tay ta tua cả đất nóm bình chế vì Việt Nam và đại nếu không cao bắt đầu sẽ khai cam rồi bỏ quát quát bản chất lọc bản trang ông bị sai bản toàn là dỗ bái nâng dốt được vị thí rồi bỏ bạc
ពីព្រោះអានឹងវាគោលការណ៍សង្គ្រាមឆ្លងទៅអញ្ចឹងគោលការណ៍សង្គ្រាមប្រជាជននៅខាងណាខាងនឹងឈ្នះខាងណាយើងពង្រីងប្រជាជនពីខ្មាំងដូច្នោះប្រជាជននៅខាងយើងឧបសម្យើងប្រជាជននៅខាងខ្មាំងឧបសម្យខ្មាំងបន្ទាប់ពីសវនាការជាង3ខែមកគាត់គូបញ្ជាក់ជាថ្មីថាទួលនីតិរបស់គាត់នៅក្នុងរបបនោះគឺកម្រិតត្រឹមតែសកម្មភាពអប់រំតែប៉ុណ្ណោះហើយបានបដិសេធថាពុំដែលធ្លាប់បានចូលរួមពាក់ព័ន្ធនៅក្នុងគណៈយោធាខ្ញុំក្នុងនីតិខ្ញុំជាឃោសនាអប់រំខ្ញុំមានទួលនីតិអប់រំខាងមេគានយោបាយបដិវត្តមេគានយោបាយយុទ្ធសាស្ត្រយុទ្ធវិធីនិងកសាងអប់រំកសាងទស្សនៈគោលជំហរស្នេហាជាតិស្នេហាប្រជាជនស្នេហាបដិវត្តឲ្យកម្មាភិបាលខ្ញុំជាអនុលេខានោះហៅបងទី2នេះវាដូចជាធំពេកពាក្យថាបងនេះតែបើខ្ញុំជាអនុខ្ញុំនៅបន្ទប់ពីលេខាបកខ្ញុំមិនដែលប្រើក្នុងបកខ្ញុំនៅក្នុងប្រទេសមិនដែលប្រើហើយមិនដែលហៅខ្ញុំបងទី2ទីអីទេមិនដែលទេអតីតប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យលោកខៀវសំផនបានអនុវត្តសិទ្ធិមិនឆ្លើយតបទៅនឹងសំណួរនានានៅក្នុងអំឡុងពេលសួរដេញដោលអំពីបទចោទប្រឆាំងទៅនឹងរូបគាត់នៅដំណាក់កាលនេះនៃការជំនុំជម្រះខ្ញុំសូមថាមិនទាន់ឆ្លើយនឹងសំណួរនៅពេលនេះទេនៅសំណួរអ្វីៗពីសំណាក់ខាងណាក៏ដោយក៏មិនទាន់ឆ្លើយទេពីព្រោះខ្ញុំរង់ចាំដល់លោករាជញាផ្ដល់នៅភស្តុតាងដល់អ្វីលោកគាំទ្រសិនពីព្រោះទស្សនៈរបស់លោកវាខុសពីទស្សនៈរបស់ខ្ញុំខ្ញុំមិនយល់ស្របទស្សនៈរបស់លោកទេគាត់បានគូបញ្ជាក់ថាគាត់គ្មានអំណាចនៅក្នុងការសម្រេចចិត្តទេក្នុងរបបនោះដោយសារតែគាត់មិនបានទាំងដឹងខ្លួនអំពីការតែងតាំងរូបគាត់ផងរហូតទាល់តែលឺតាមវិទ្យុទើបដឹងគឺពលពតដែលបានចាត់តាំងខ្ញុំឲ្យទទួលមុខតំណែងដែលខ្ញុំមិនបានដឹងសោះនោះជាឧបនាយកខ្ចលរដ្ឋមន្ត្រីការពារប្រទេសខ្ចលអគ្គបញ្ជាការខ្ចលលាក់ផ្ទៃទៅវិញខ្ញុំត្រូវលះបង់អត្តភាពរបស់ខ្ញុំកិត្តិយសរបស់ខ្ញុំដើម្បីខ្ញុំអាចបំពេញភារកិច្ចជូនមាតុភូមិរបស់ខ្ញុំដែលកំពុងត្រូវរងគ្រោះថ្នាក់ដល់អាយុជីវិតបន្ទាប់ពីបានឆ្លើយសំណួរមួយចំនួនពាក់ព័ន្ធទៅនឹងប្រវត្តិរូបរួចមកអតីតឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសអៀងសារីបានអានសេចក្តីថ្លែងការណ៍ដ៏ខ្លីមួយគូបញ្ជាក់អំពីចេតនារបស់គាត់ថាគាត់បានថ្លែងនៅក្នុងសេចក្តីសន្និដ្ឋានបើកនៅខែមុនរួចហើយថារូបគាត់នឹងមិនឆ្លើយសំណួរណាទៀតនោះទេខ្ញុំបាទធំប្រើប្រាស់ទឹករបស់ខ្ញុំក្នុងរដ្ឋធម្មនុញ្ញដោយរក្សាសិទ្ធិលើស្ងៀមមិនឆ្លើយនឹងសំណួរទាំងឡាយនាពេលនេះខ្ញុំបាទមិនបំណងប្រើប្រាស់ទឹកនេះនៅក្នុងការជំនុំជម្រះទាំងមូលហើយមិនមានបំណងឆ្លើយតបនឹងសំណួរណាមួយឡើយបន្ថែមលើជនជាប់ចោតទាំង3ដើមបណ្ដឹងរដ្ឋប្រវេណី2នាក់និងសាក់សី4នាក់ត្រូវបានសួរដេញដោលចាប់តាំងពីពេលចាប់ផ្ដើមនៃសវនាការលើផុសតាងនេះ Clanfit អតីតកម្មាភិបាលខ្មែរក្រហមបានផ្ដល់សក្ខីកម្មនៅក្នុងនាមជាដើមបណ្ដឹងរដ្ឋប្រវេណីគាត់ធ្លាប់កាន់មុខតំណែងមួយចំនួននៅក្នុងរបបខ្មែរក្រហមរហូតដល់គាត់ត្រូវបានតែងតាំងនៅក្នុងឆ្នាំ1976ជាអនុលេខាស្រុកទទួលបន្ទុក6ភូមិគាត់បានប្រាប់អង្គជំនុំជម្រះសាលាដំបងថាគាត់ទទួលខុសត្រូវអប់រំប្រជាជនអំពីការធ្វើកសិកម្មគាត់បានឆ្លើយសំណួរអំពីការជ្រើសរើសរូបគាត់ចូលទៅក្នុងកងកម្លាំងបដិវត្តរដ្ឋបាលបកកុម្មុយនីកម្ពុជានិងការប្រជុំបកនិងការអង្កេតរបស់គាត់ផ្ទាល់អំពីប្រជាជនដែលត្រូវគេជម្លៀសខ្ញុំធូអនុជកកាលនឹងទុតអនុជកនឹងពិបាកណាស់ពិបាកអីដល់ឆ្នាំ76គេចាត់តាំងខ្ញុំ
ធូរណេះឈកនឹងអនុឈកនឹងគេប្រមូលដីប្រមូលមនុស្សឬភូមិបីភូមិនោះមួយកន្លែងមានដីធូរឆ្រែនឹងគេចាប់បង្ខំបើមិនរើភូមិនោះមុននឹងរើភូមិគេរកដីឆិនរកដីធូរឆ្រែកន្លែងនេះវាមានលួងលួយដីអានឹងគេដាក់ភូមិពីចម្ងាយពីឆ្រែនេះពីវាលនឹងទៅនោះឈ្មោះឧទាហរណ៍ភូមិកាក់ ភូមិតំណងទៅរើភូមិទៅនោះជាមួយភូមិអ៊ីនភូមិអ៊ីននឹងហេតុអីគេប្រមូលនៅដីភូមិអ៊ីននោះមានដីឆ្រែលួងល្វើយរមាំយុនបានផ្ដល់សិក្ខាកម្មអំពីមុខតំណែងរបស់គាត់នៅក្នុងជួរខ្មែរក្រហមក៏ដូចជាគោលនយោបាយរបស់របបនេះដំបូងឡើយគាត់ធ្វើជាអ្នករត់សម្បត់ហើយក្រោយមកទៀតត្រូវបានតែងតាំងជាប្រធានភូមិ ទទួលខុសត្រូវការងារដាំដុះនិងដោះស្រាយបញ្ហានានានៅក្នុងភូមិនៅពេលដែលគេចាប់ខ្លួនគាត់គាត់ធ្វើជាមេស្រុក រមាំយុនត្រូវបានសួរដេញដោលអំពីភារកិច្ចផ្ទាល់របស់គាត់និងលំហូរព័ត៌មានពីថ្នាក់ក្រោមទៅថ្នាក់លើនៅក្នុងរបបនោះជុនកាលគេអាគៀងទុកគុំខៀងខ្ញុំខៀងទុកជុនកាលវាតរហូតផ្លូវប្រៃនោះយកទៅប្រៃយកកាប់ចំដល់នៅពេលមានអីអញ្ចឹងអានោះអានេះ แผ่นกาเนี่ยเวียจมกรอยเนาะกระดาวนะอันนั้นกาลนั้นเวียกระดาวนะอันนั้นเวียจรอนโคตรขาดได้กำลังชักกลุ่มยืนอย่างชักชะงัดนะมั่งมีเอาเทียนมอหมกมือมอดเทียนหมอดก่อนนะอันนั้นยืนยืนชักหาจังอาคเนียยังเคยเนี่ยนะ กรุ๊ปภูมิได้ชกได้เนาะเกถาปตบวัดเกได้គាត់គ្រាន់តែធ្លាប់លឺអំពីការជម្រាបប្រជាជនពីទីក្រុងភ្នំពេញនិងការផ្លាស់ទីលំនៅពីកន្លែងមួយទៅកន្លែងមួយប៉ុណ្ណោះប៉ុន្តែគាត់មិនដែលបានឃើញដល់ផ្ទាល់ភ្នែកនោះទេនៅពេលសួរអំពីស្ថានភាពនៅក្នុងឃុំគាត់គាត់និយាយថាប៉ុន្តែខ្លះគ្នានេះអត់គ្នានេះ จังคงได้คลาจองก็ได้ยังเวชมุกชมานเปกอันนั้นให้องค์การคณะเลือกคณะภูมิเพียคณะตำบลคณะเชิกคณะเขตจะมูลฐานชัวร์ดอกน้ำชัวร์อดไอ้ชัวร์ไม่ยังนอนรอเช็คจบกล่าวมีเวียมชัวร์ไหม แกกระปงเลิกไม่อยากจังงอบพนมนู่นดังดาลดังดาลยามไม่ไม่ดาลดาวเวทโลธนะหายยื่นน้อยนู่นเห็นมาไปไอ้มาไปอังกาอย่างนั้นแกไปโตเนี่ยนะไปโตยื่นโดยเฉพาะแกไปโตเลย ប្រទោសខ្ញុំក៏មិនអន់ចិត្តដែរមិនអន់ចិត្តខ្ញុំធ្វើមែនលោកណរិនបច្ចុប្បន្នជាកសិករម្នាក់នៅក្នុងខេត្តបន្ទាយមានជ័យបានផ្ដល់សិក្ខាកម្មនៅមុខអង្គជំនុំជម្រះតាមរយៈសន្និសីទវីដេអូដោយសារតែសុខភាពដ៏ទ្រុឌទ្រោមរបស់គាត់មិនអនុញ្ញាតឲ្យគាត់ធ្វើដំណើរមកកាន់តុលាការបានមុនឆ្នាំ 1975 គាត់បានធ្វើការឲ្យកម្មវិធីផ្សព្វផ្សាយតាមវិទ្យុដែលមានមូលដ្ឋាននៅទីក្រុងហាណូយបញ្ជូនសារឲ្យប្រទេសកម្ពុជាទាំងមូលឲ្យចូលរួមក្នុងរណសិរ្សរួមរួមនៃកម្ពុជាក្នុងរបបខ្មែរក្រហមគាត់បានបម្រើការនៅក្រសួងការបរទេសផ្នែកវិយអង្គលីលេខនិងរៀបចំលិខិតឆ្លងដែនគាត់បានរៀបរាប់ការចូលរួមរបស់គាត់ជាមួយនឹងពួកខ្មែរក្រហមពិសេសធ្លាប់ធ្វើការជាមួយនឹងលោកអៀងសារីក្រសួងការបរទេសហ្នឹងគឺលោក เอียงสรีก็เจียบเทียนจังไงโดยเฉพาะมีนาทมเจียงก่อนที่ทมเทียบแบบปอลโปดกุมดังหรือทมเทียบคณะมาชมดวงแล้วเปลี่ยนเมียนบุคลิกบัดคลุน ตะบงคือตะบงสำดังทางเกตเรียนโสดปันดอกคอยมออเตชมเท้าพวกนังสันสกเกจับอ่ะเฮ้ยตะบงโดยเคย
thả bỏ trong kết cuốn ấy nghe thả mới tới bẹp nhà đại tự nhiên là sụp sùng côn thì giống bẹp mình ấy rằng vẫn đó khơi nhà đại tự nhiên là sùng côn thì giống có kỳ chập nhà riêng là sụp răng có kỳ chập tự bật tự nằm bể ប្រយុទ្ធជាអតីតមន្ត្រីខ្មែរក្រហមថ្នាក់កណ្ដាលគាត់ត្រូវបានសួរនាំអំពីខ្សែសង្វាក់នៃការបញ្ជានៅក្នុងជួរមន្ត្រីខ្មែរក្រហមរចនាសម្ព័ន្ធអំណាចទូទៅនៃរបបកម្ពុជាប្រជាធិបតេយ្យការចេញរបាយការណ៍ឲ្យថ្នាក់លើនិងចំណេះដឹងផ្នែកអប់រំនិងមន្ទីរសន្តិសុខភារកិច្ចរបស់គាត់គឺបង្រៀនប្រជាជនឲ្យធ្វើទំនុកជីកប្រឡាយនិងកសាងអ្នកដែលគេចោទថាមានកំហុសស្រាលៗគាត់បានកត់សម្គាល់ឃើញថា អ្នកដែលគេជំនះមកទីប្រជុំជួនបានឆ្លងកាត់តំបន់គាត់ឬថាជំនះប្រជាជនចាញ់ពីក្រុងតែខ្ញុំនឹកឃើញថារឿងនេះមិនមែនរឿងខ្ញុំទេគឺខាងលើអញ្ចឹងខ្ញុំក៏ខាងឬថាជំនះជំនះខ្ញុំក៏មានការចាប់អារម្មណ៍ឲ្យដែរព្រោះខាងលើអ្នកជំនះខ្ញុំនៅខាងក្រុមខ្ញុំតាមលឺថាជំនះប្រជាជនខ្ញុំក៏ឃើញប្រជាជននៅក្នុងនោះមានប្រជាជនមែន អានឹងប៉ុនខាងខ្ញុំគឺអត់មានការចាប់អារម្មណ៍អីទេលោកស្រីប្រយុទ្ធទទួលបានដំណឹងអំពីការចាប់ខ្លួនប្តីគាត់ពីប្រធានក្រុមគាត់គឺមានការណែនាំរបស់ខាងលើពេលចាប់ប្តីចាប់ប្តីបើសិនជាខ្ញុំមានការប្រឆាំងឬទំនាស់គឺខ្ញុំមិនហ៊ានដែរព្រោះសម័យនោះលោកក៏ដឹងដែរថាខ្ញុំមិនហ៊ាន និយាយអីទាំងអស់និយាយរួមគឺថាបញ្ជាម៉េចគឺធ្វើតាមបញ្ជារបស់ណាក់លើពួកខ្ញុំអត់ហ៊ាននេះខ្ញុំសូមរាយការណ៍ស្មោះត្រង់ចឹងមកពួកខ្ញុំអត់ហ៊ាននិយាយអីទេព្រោះគាត់ប្រាប់មកខ្ញុំប្រាប់អត់ហ៊ាននិយាយមួយប្តីហ្នឹងនេះខ្ញុំសូមជម្រាបដោយការស្មោះត្រង់ព្រោះកាលនោះខ្ញុំក៏មិនហ៊ាននិយាយអីក្រៅពីផ្លូវការដែលគាត់ណែនាំទេកាលណាគាត់ណែនាំមិនខ្ញុំធ្វើអញ្ចឹងហើយកាលណាខ្ញុំនិយាយទៅខុសប្តីរត
្តិសាស្ត្របន្សល់ទុកពីរបបខ្មែរក្រហមនិងបានជួយការិយាល័យជាច្រើនរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅក្នុងការទទួលបានឯកសារភស្តុតាងកន្លងមកមជ្ឈមណ្ឌលឯកសារកម្ពុជាបានផ្ដល់ឲ្យអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅឯកសារប្រមាណ500,000ទំព័របុគ្គលិកពីររូបនៃស្ថាប័ននេះបានអញ្ជើញមកផ្ដល់សិក្ខាកម្មអំពីរបៀបប្រមូលឯកសារនិងការធានាយថាភាពនៃឯកសារទាំងនេះពលគឺនាយកនិងនាយករងវណ្ណឋានពៅដារាត្រូវបានសួរនាំអំពីប្រធានបទនានាដូចជានីតិវិធីនៅក្នុងការប្រមូលនិងរៀបចំឯកសារការអប់រំនិងការបណ្ដុះបណ្ដាលរបស់បុគ្គលិកមជ្ឈមណ្ឌលឯកសារកម្ពុជានីតិវិធីរបស់មជ្ឈមណ្ឌលឯកសារកម្ពុជានៅក្នុងការកំណត់យថាភាពឯកសារនិងប្រភពនៃការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុរបស់អង្គការនេះមជ្ឈមណ្ឌលឯកសារកម្ពុជាមានគោលដៅសំខាន់ពីរគឺយើងចងក្រងឯកសារប្រម៉ែប្រមូលឯកសារចងក្រងឯកសារដើម្បីបម្រើដល់ការចងចាំដល់ផ្នែកប្រវត្តិសាស្ត្រទី2គឺយើងចងក្រងឯកសារដើម្បីផ្ដល់ជូនយើងប្រើពាក្យជូនទាំងឡាយណាឬក៏អ្នកណាដែលចង់ស្វែងរកយុត្តិធម៌ជូនដល់អ្នករស់រានមានជីវិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យគឺយើងបានផ្ដល់ជូនអញ្ចឹងដោយយោងទៅតាមគោលបំណងរបស់ខ្លួននេះគឺថាយើងបានផ្ដល់ជូនមកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហើយយើងបានផ្ដល់ជូនគ្រប់ភាគីទាំងអស់ហើយយើងបានផ្ដល់ជូននេះទៅតាមការស្នើគុណថាវត្ថុបំណងចម្បងនៃមជ្ឈមណ្ឌលឯកសារកម្ពុជាគឺស្វែងរកការពិតពាក់ព័ន្ធទៅនឹងរបបខ្មែរក្រហមលើកទឹកចិត្តការអប់រំដាក់សម្ភារៈប្រវត្តិសាស្ត្រឲ្យអ្នកសិក្សាស្រាវជ្រាវអាចប្រើប្រាស់បានជួយដល់អ្នកនៅរស់រានមានជីវិតទទួលបានយុត្តិធម៌និងស្វែងរកក្រុមគ្រួសារដែលបានបាត់ខ្លួននិងលើកកម្ពស់ការផ្សះផ្សាជាតិនេះគឺជាកិច្ចការមួយចម្បងដែលយើងធ្វើការនំម្ដាលលោកគ្រូអ្នកគ្រូឲ្យលោកគ្រូអ្នកគ្រូអាចបង្រៀនមេរៀននេះទៅមនុស្សជំនាន់ក្រោយនៅក្នុងគោលបំណងមួយគឺថាដើម្បីជាការទប់ស្កាត់បាទដើម្បីឲ្យទទួលបាននៅការផ្សះផ្សាដើម្បីឲ្យទទួលបាននៅការអត់អោនរវាងគ្នាទៅវិញទៅមកបាទមិនមែនជាការបង្រៀនឲ្យមានជាគំនិតសងសឹកនោះទេបាទ
ក្រុមមេធាវីការពារក្តីបានអះអាងថាវ៉ាន់ថាន់ពៅដារ៉ាមិនបានផ្ដល់ព័ត៌មានពិស្ដារគ្រប់គ្រាន់អំពីមជ្ឈមណ្ឌលឯកសារកម្ពុជានៅក្នុងសក្ខីកម្មរបស់គាត់ឡើយហើយបានស្នើសុំឲ្យលោកឆាងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាមកផ្ដល់សក្ខីកម្មនៅក្នុងខែកុម្ភៈលោកឆាងយុត្រូវបានសួរនាំអំពីសាវតាអាជីពរបស់គាត់មូលនិធិរបស់មជ្ឈមណ្ឌលឯកសារកម្ពុជានិងប្រភពឯកសារនីតិវិធីដែលបុគ្គលិកគាត់ប្រើប្រាស់ដើម្បីរៀបចំឯកសារនិងវិធីសាស្ត្រនៅក្នុងការផ្ទៀងផ្ទាត់យថាភាពឯកសារគឺដើម្បីចងក្រងឯកសារបាទចងក្រងឯកសារដើម្បីការផ្សព្វផ្សាយចឹងដើម្បីការផ្សព្វផ្សាយនេះគឺយើងមានជាចេតនាសំចំបងរបស់យើងប៉ុន្តែដើម្បីឲ្យមានការផ្សព្វផ្សាយយើងមានកម្មវិធីមានកម្រិត3ដែលយើងធ្វើគឺយើងចង់ឲ្យមានតឡាកាមួយដើម្បីរកការពិតដើម្បីផ្ដល់នៅសេចក្តីវិនិច្ឆ័យចុងក្រោយអំពីអ្វីដែលបានកើតឡើងពីអតីតកាលទី2គឺយើងចង់ឲ្យសិស្សានុសិស្សក្មេងជំនាន់ក្រោយទាំងអស់ចងចាំឲ្យបានរៀនសូត្របាទហើយទី3យើងចង់ឲ្យមានកលលៃមួយជាលក្ខណៈអចិន្ត្រៃយ៍ដើម្បីទប់ស្កាត់អំពើប្រល័យពូជសាសន៍នេះមិនឲ្យត្រឡប់មកវិញពិភាក្សាអំពីការប្រមូលនិងរៀបចំឯកសារលោកឆាងយុបានថ្លែងថាមជ្ឈមណ្ឌលឯកសារកម្ពុជាប្រមូលរាល់ឯកសារនានាដែលតាក់ទងទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យដោយពុំគិតអំពីប្រធានបទឬនិន្នាការនយោបាយអ្វីឡើយច្បាប់មិនបានមណោពលីពាក្យផុសតាងទេអញ្ចឹងជាទូទៅចំពោះយើងយើងស្វែងរកការពិតអ្វីដែលបានកើតឡើងពីអតីតកាលអញ្ចឹងលោកអាចហៅថាជាផុសតាងក៏បានយើងលោកអាចហៅថាជាយ៉ាងម៉េចក៏បានដែរអញ្ចឹងខ្ញុំមានការចាប់អារម្មណ៍ក្នុងការចង់ដឹងការពិតនៅក្នុងនេះហើយគ្រប់មនុស្សទាំងអស់នៅក្នុងឯកសារដែលខ្ញុំអានមិនថាជាថ្នាក់ខ្ពស់ថ្នាក់ទាបថ្នាក់ភូមិថ្នាក់ឃុំខ្ញុំចាប់អារម្មណ៍ដូចគ្នាដូចខ្ញុំជម្រាបលោកអញ្ចឹងមានសំណុំរឿងផ្សេងៗទៀតដែលខ្ញុំចាប់អារម្មណ៍ហើយមានការស្នើសុំខ្ញុំក៏ចាប់ផ្ដើមអានឯកសារទាំងអស់នោះជាញឹកញាប់នៅក្នុងដំណើរការសាវនាការរយៈពេល32ថ្ងៃដំបូងមានប្រជាពលរដ្ឋមកទស្សនាជាង 20,000 នាក់នៅក្នុងនោះរួមមានសិស្សនិស្សិតតំណាងអង្គការក្រៅរដ្ឋាភិបាលភ្ញៀវអន្តរជាតិនិងសាធារណជនមកពីគ្រប់មជ្ឈដ្ឋានបានធ្វើដំណើរមកកាន់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដើម្បីមកចូលរួមតាមដានសាវនាការនៅក្នុងសំណុំរឿងនេះអ្នកសង្កេតការបានថ្លែងថាការជំនុំជម្រះក្តីពួកមេដឹកនាំខ្មែរក្រហមនៅក្នុងសំណុំរឿង002គឺជាការជំនុំជម្រះក្តីមួយនៅក្នុងចំណោមការជំនុំជម្រះក្តីដ៏សំខាន់បំផុតនានានៅក្នុងយុត្តិធម៌ព្រហ្មទណ្ឌអន្តរជាតិដោយសារតែភាពស្មុគស្មាញនៃសំណុំរឿងនេះនិងវិសាលភាពនៃឧក្រិដ្ឋកម្មដែលកំពុងត្រូវបានជំនុំជម្រះក្តីនេះតែម្ដងអង្គជំនុំជម្រះសាលាដំបងបានឈប់សម្រាកសាវនាការលើផុសតាងនៅក្នុងសំណុំរឿង002នៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2012ដើម្បីរៀបចំសាវនាការបន្ទាប់របស់ខ្លួនសាវនាការបន្តនៅថ្ងៃទី12ខែមីនាឆ្នាំ2012អង្គជំនុំជម្រះសាលាដំបងពិនិត្យដេញដោលទៅលើរចនាសម្ព័ន្ធរដ្ឋបាលនិងការ